អរគុណសម្រាប់ការអញ្ជើញមកកាន់ផ្ទះនាងខ្ញុំអាដាសូមជម្រាបសួរចា Hi guys how are you today អាដា welcome back ថ្ងៃនេះនាងខ្ញុំសូមនាំនៅវីដេអូយ៉ាងពិសេសមកជួបបងប្អូនតាមការសន្យាណាចាជាមុខម្ហូបពិសេសចាគឺវិធីធ្វើប្រហិតគ្រឿងសាច់ត្រីរួមជាមួយនឹងអំពៅដែលឈ្ងុយឆ្ងាញ់ពិសេសណាបងប្អូនចាសាច់ប្រហិតក៏ស្វិតល្អសម្រាប់ញ៉ាំជាមួយជ្រក់ល្ហុងដ៏ស្រួយឆ្ងាញ់ពិសេសរបស់នាងខ្ញុំនោះអីចាធានាថាប្រសិនបើបងប្អូនបានធ្វើញ៉ាំហើយប្រកាសចង់ញ៉ាំទៀតជាមិនខានណាសូមអញ្ជើញទស្សនាវិធីធ្វើនិងតិចនិចក្នុងការធ្វើឲ្យប្រហិតត្រីរបស់យើងនឹងណាស្វិតល្អហើយឈ្ងុយឆ្ងាញ់ពិសេសជាមួយនឹងខ្ញុំណាបងប្អូនតែកុំភ្លេចជួយ like ជួយ share និងជួយ subscribe channel ឲ្យនាងខ្ញុំផងណាចាសម្រាប់គ្រឿងផ្សំពិសេសរបស់នាងខ្ញុំថ្ងៃនេះគឺប្រហិតសាច់ត្រីស្លាតចំនួន1គីឡូក្រាមណាបងប្អូនចាសម្រាប់គ្រឿងផ្សំផ្សេងទៀតណាបងប្អូនគឺនាងខ្ញុំមាននៅដើមអំពៅបងប្អូនចាគឺយើងទុកសម្រាប់រុំជាមួយនឹងប្រហិតរបស់យើងណាមាននៅអំបិលខ្នុរចាមាននៅទឹកប្រេងខ្យងបងប្អូនចាក៏មានជាមួយនឹងអំបិលចាហើយចុងក្រោយគឺនាងខ្ញុំមានជាមួយនឹងស្ករសបងប្អូនចាសម្រាប់ការធ្វើប្រហិតត្រីនេះដែរបងប្អូនគឺយើងមិនប្រើគ្រឿងផ្សំច្រើនទេគឺយើងប្រើតែចំនួនតិចតែប៉ុណ្ណោះណាចាសម្រាប់គ្រឿងផ្សំសម្រាប់បុកវិញណាបងប្អូនគឺនាងខ្ញុំមានដូចជាគល់ស្លឹកគ្រៃចាគឺមានស្លឹកក្រូចសើចមានខ្ទឹមសខ្ទឹមក្រហមរំដេងចាខ្ជាយជាមួយនឹងរមៀតណាបងប្អូនចាជាដំបូងគឺនាងខ្ញុំចាប់ផ្ដើមហាន់នៅគល់ស្លឹកគ្រៃសិនណាបងប្អូនចាបើតាមការសិក្សាស្រាវជ្រាវមួយបានបង្ហាញថាគល់ស្លឹកគ្រៃគឺជួយទប់ស្កាត់ការលូតលាស់នៃកោសិកាមហារីកថ្លើមក្នុងដំណាក់កាលដំបូងណាបងប្អូនចានិងការពារការលូតលាស់របស់កោសិកាមហារីកផ្សេងៗទៀតផងណាចាគឺល្អមែនទែនសម្រាប់សុខភាពរបស់យើងណាបងប្អូនជាពិសេសគឺយើងបូកផ្សំជាមួយនឹងគ្រឿងផ្សំផ្សេងទៀតសុទ្ធតែមានអត្ថប្រយោជន៍ចំពោះសុខភាពរបស់យើងណាចាបន្ទាប់ពីហាន់រួចហើយគឺនាងខ្ញុំចាប់ផ្ដើមរៀបចំគ្រឿងផ្សំនេះមកបុកបញ្ចូលគ្នាដោយនាងខ្ញុំដាក់រំដេងរមៀតស្លឹកក្រូចសើចខ្ជាយបុកដើម្បីឲ្យម៉ត់មុនសិនណាបងប្អូនគ្រឿងផ្សំទាំងអស់នេះឲ្យម៉ត់បន្តិចសិនណាទើបយើងដាក់គល់ស្លឹកគ្រៃចូលតាមក្រោយណាចាសម្រាប់គ្រឿងគល់ស្លឹកគ្រៃដែលលាយជាមួយនឹងប្រហិតត្រីគឺយើងត្រូវការរៀងស្ងួតបងប្អូនទើបថ្ងៃនេះនាងខ្ញុំមិនក្រឡុកជាមួយនឹងម៉ាស៊ីនគ្រឿងមកបុកជាមួយនឹងត្បាល់ទើបធ្វើឲ្យគ្រឿងរបស់យើងនឹងគឺស្ងួតល្អបងប្អូនហើយឈ្ងុយទៀតផងចាប៉ុន្តែប្រសិនបើបងប្អូនមានម៉ាស៊ីនក្រឡុកដែលធ្វើឲ្យគ្រឿងរបស់យើងស្ងួតអាចប្រើបានដូចគ្នាណាចាបន្ទាប់ពីគ្រឿងផ្សំម៉ត់បន្តិចហើយគឺយើងដាក់គល់ស្លឹកគ្រៃចូលប៉ុន្តែមិនទាន់ដាក់ខ្ទឹមសខ្ទឹមក្រហមទេណាបងប្អូនដោយបន្ថែមជាមួយនឹងអំបិលបន្តិចដើម្បីឲ្យយើងបុកទៅគ្រឿងរបស់យើងនឹងគឺឆាប់ម៉ត់ល្អណាចាហើយនេះក៏ជាចំណុចពិសេសក្នុងការបុកគ្រឿងឲ្យឆាប់ម៉ត់ល្អណាបងប្អូនអញ្ចឹងហើយកុំភ្លេចបន្ថែមជាមួយនឹងអំបិលផងណាចាយើងបុកគ្រឿងនេះឲ្យរាងម៉ត់បន្តិចសិនទើបយើងបន្ថែមខ្ទឹមសនិងខ្ទឹមក្រហមចូលណាហើយយើងបុកជាមួយគ្នាឲ្យម៉ត់តែម្ដងណាបងប្អូនចាឥឡូវនេះគ្រឿងគល់ស្លឹកគ្រៃរបស់នាងខ្ញុំបានបុកម៉ត់ល្អហើយបងប្អូនចាបន្ទាប់មកទៀតគឺនាងខ្ញុំយកដើមអំពៅនេះមកជ្រៀករាងតូចៗបន្តិចសិនណាបងប្អូនសម្រាប់ប្រវែងដើមអំពៅវិញគឺអាស្រ័យលើបងប្អូនចាចង់បានខ្លីឬក៏វែងតាមការចូលចិត្តណាបងប្អូនឥឡូវនេះដើមអំពៅរបស់នាងខ្ញុំគឺត្រៀមរួចរាល់អស់ហើយបងប្អូនសម្រាប់ទុកធ្វើជាមួយនឹងប្រហិតត្រីណាផ្ដើមលាយគ្រឿងផ្សំប្រហិតគ្រឿងវិញម្ដងបងប្អូនដំបូងឡើងគឺដាក់ប្រេងឆាបន្តិចនៅក្នុងចានរបស់យើងណារួចហើយយើងកូរឲ្យសព្វពេញចានតែម្ដងទើបបន្ថែមជាមួយនឹងប្រហិតត្រីរបស់យើងនឹងចូលបងប្អូនចាបន្តមកទៀតគឺយើងបន្ថែមជាមួយនឹងគ្រឿងគល់ស្លឹកគ្រៃដែលយើងបានបុកម៉ត់អំបាញ់មិញនេះចាដោយបន្ថែមជាមួយនឹងគ្រឿងផ្សំរបស់យើងមានអំបិលខ្នុរនាងខ្ញុំដាក់កន្លះស្លាបព្រាបាយបងប្អូនចាសម្រាប់ស្ករសវិញបងប្អូនគឺនាងខ្ញុំដាក់ចំនួន1ស្លាបព្រាបាយចា
ចាសម្រាប់ប្រេងខ្យងវិញណាបងប្អូនគឺនាងខ្ញុំប្រើ1ស្លាបព្រាបាយដូចគ្នាណាចាចាសម្រាប់អំបិលវិញណាបងប្អូនគឺនាងខ្ញុំប្រើតែបន្តិចទេចាគឺប្រើតែចុងស្លាបព្រាបាយតែប៉ុណ្ណោះដោយសារតែនៅក្នុងគ្រឿងរបស់យើងអំបញ្ញមិញគឺយើងបានលួចដាក់អំបិលបន្តិចហើយចាបន្ទាប់ពីយើងដាក់គ្រឿងផ្សំរួចរាល់ហើយគឺយើងចាប់ផ្ដើមច្របល់ប្រហិតរបស់យើងនឹងជាមួយនឹងគ្រឿងផ្សំរបស់យើងជាមួយនឹងគ្រឿងបុករបស់យើងណាបងប្អូនចាដើម្បីធ្វើឲ្យប្រហិតត្រីរបស់យើងនឹងគឺស្វិតល្អបងប្អូនចាវិធីទី1ណាពីមុនមកគឺចាស់គាត់តែងតែឲ្យយើងនឹងយកប្រហិតត្រីនឹងមកបុកជាមួយនឹងគ្រឿងដែលយើងបានបុករួចរាល់ហើយនៅក្នុងត្បាល់ជាមួយគ្នាចាដើម្បីឲ្យប្រហិតនឹងគឺឡើងស្វិតល្អចាប៉ុន្តែនេះឥឡូវយើងមានវិធីទី2ចាអាចធ្វើឲ្យប្រហិតទឹកត្រីរបស់យើងនឹងស្វិតល្អដោយមិនចាំបាច់យើងបុកនៅក្នុងត្បាល់ជាមួយគ្នាក៏បានដែរបងប្អូនចាហើយឥឡូវនេះសាច់ត្រីរបស់នាងខ្ញុំគឺមិនទាន់ស្វិតទេណាបងប្អូនចាយើងច្របល់ចូលជាតិគ្នាសិនចាដើម្បីឲ្យប្រហិតត្រីរបស់យើងនឹងគឺមានជាតិល្អសិនណាបងប្អូនយើងច្របល់គ្រឿងផ្សំទាំងអស់ឲ្យចូលជាតិសិនចានៅពេលដែលប្រហិតត្រីរបស់យើងនឹងចូលជាមួយគ្រឿងផ្សំហើយគឺនាងខ្ញុំចាប់ផ្ដើមច្របល់ប្រហិតនឹងបណ្ដើរយើងចាប់ផ្ដើមបោកប្រហិតនឹងចូលគ្នាបណ្ដើរយើងដួសប្រហិតត្រីនឹងឡើងគឺយើងបោកជាមួយគ្នាណាបងប្អូនចានៅពេលដែលយើងចាប់ផ្ដើមបោកប្រហិតនេះបងប្អូនអាចមើលឃើញថាសាច់ប្រហិតត្រីរបស់យើងគឺពេលនេះនៅមិនទាន់ស្អិតហើយមិនទាន់ស្វិតល្អទេគឺនៅដាច់ពីគ្នាបងប្អូនចាយើងដួសសាច់ត្រីនេះឡើងក៏មិនទាន់តឹងដៃទេណាបងប្អូននៅធូរដៃនៅឡើយទេចាដើម្បីឲ្យប្រហិតសាច់ត្រីរបស់យើងនឹងស្វិតល្អបងប្អូនគឺយើងត្រូវបោកសាច់ប្រហិតត្រីបែបនេះនៅក្នុងចានណាបងប្អូនរហូតដល់ស្អិតល្អឡើងស្វិតតែម្ដងណាឥឡូវនេះបងប្អូនអាចមើលឃើញសាច់ត្រីរបស់នាងខ្ញុំនឹងចាប់ផ្ដើមរៀងស្អិតជាប់គ្នាចាហើយយើងក៏ដួសបោកទៅក៏រៀងតឹងដៃបន្តិចដែរចាសម្រាប់រយៈពេលនៃការធ្វើឲ្យសាច់ត្រីរបស់យើងឡើងស្វិតល្អគឺអាស្រ័យទៅលើបរិមាណនៃប្រហិតត្រីរបស់យើងបងប្អូនចាប្រសិនបើយើងដួសបោកទៅឡើងស្អិតខ្លាំងហើយតឹងដៃណាគឺសាច់ត្រីរបស់យើងគឺស្វិតល្អហើយណាចាឥឡូវនេះប្រហិតសាច់ត្រីរបស់នាងខ្ញុំគឺស្វិតល្អមែនតើណាចាដួសគឺមិនចង់ដាច់ពីគ្នាទេបងប្អូនគឺស្អិតយកតែម្ដងណានៅពេលដែលនាងខ្ញុំលាយប្រហិតត្រីរួចរាល់ហើយគឺនាងខ្ញុំចាប់ផ្ដើមដាក់ខ្ទះដាក់ប្រេងឆាឲ្យក្តៅបងប្អូនសម្រាប់ប្រេងឆាគឺយើងរៀងប្រើច្រើនបន្តិចណាចាហើយកំឡុងពេលដែលយើងដាក់ប្រេងឆាឲ្យក្តៅនេះគឺនាងខ្ញុំចាប់ផ្ដើមមូលប្រហិតរបស់យើងដើម្បីទុកបំពងសិនណាបងប្អូនចាហើយឥឡូវនេះគឺនាងខ្ញុំចាប់ផ្ដើមមូលប្រហិតត្រីបងប្អូនដែលនាងខ្ញុំលាបប្រេងឆានៅដៃបន្តិចដើម្បីងាយស្រួលក្នុងការមូលប្រហិតចាបន្ទាប់មកគឺយើងដួសប្រហិតនេះមករុំជាមួយនឹងអំពៅរបស់យើងបងប្អូនសម្រាប់ទំហំប្រហិតវិញគឺអាស្រ័យលើការចូលចិត្តរបស់បងប្អូនណាចាថាតើចង់បានមូលប៉ុណ្ណាចង់បានធំប៉ុណ្ណាឬក៏តូចប៉ុណ្ណាអញ្ចឹងណាបងប្អូនសម្រាប់ប្រហិតត្រីបងប្អូននៅពេលដែលយើងរុំជាមួយអំពៅបែបនេះរឹតតែឈ្ងុយឆ្ងាញ់ដោយសារតែមានជាតិផ្អែមជាតិឈ្ងុយដែលចេញពីអំពៅមកបងប្អូន
ម្យ៉ាងវិញទៀតណាគឺនៅពេលដែលយើងរុំជាមួយអំពៅបែបនេះណាពេលដែលឆ្អិនណាបងប្អូនហើយគឺមានរូបរាងគួរឲ្យចង់ញ៉ាំមែនតើណាចាពិសេសទៅទៀតនោះប្រហិតត្រីដែលយើងមូលបែបនេះណាបងប្អូននៅពេលដែលឆ្អិនណាគឺមិនក្រៀមពេកចាហើយសាច់ប្រហិតរបស់យើងគឺទន់ឆ្ងាញ់តែម្ដងណាប៉ុន្តែក៏មានចំណុចដែលយើងត្រូវប្រុងប្រយ័ត្នណាបងប្អូនសម្រាប់ក្នុងការធ្វើប្រហិតត្រីឲ្យឈ្ងុយឆ្ងាញ់ណាគឺគ្រឿងគល់ស្ក្រៃនេះតែម្ដងណាចាគឺសម្រាប់គល់ស្ក្រៃយើងត្រូវបុកឲ្យម៉ត់ណាចាហើយមិនមានជាតិទឹកទៀតផងចាទើបយើងអាចយកមកលាយជាមួយនឹងសាច់ប្រហិតត្រីរបស់យើងហ្នឹងគឺចូលគ្នាបានល្អឈ្ងុយឆ្ងាញ់ហើយសាច់ប្រហិតរបស់យើងគឺទន់ល្អទៀតផងណាបងប្អូនប្រសិនបើភាសាសាមញ្ញគឺយើងហៅថាមិនស្កាតណាបងប្អូននៅពេលដែលគ្រឿងគល់ស្ក្រៃរបស់យើងម៉ត់ល្អចាសម្រាប់ចំណុចសំខាន់មួយទៀតណាបងប្អូនគឺធ្វើយ៉ាងណាឲ្យប្រហិតរបស់យើងហ្នឹងគឺស្វិតល្អទើបញ៉ាំទៅឆ្ងាញ់ណាចាសម្រាប់ការបន្ថែមគ្រឿងផ្សំក៏សំខាន់ដូចគ្នាសម្រាប់ការធ្វើប្រហិតត្រីរបស់យើងឲ្យឈ្ងុយឆ្ងាញ់ណាគឺយើងត្រូវដាក់អំបិលស្ករឬក៏គ្រឿងផ្សំផ្សេងទៀតណាបងប្អូនគឺយើងយករសជាតិស្រាលចាព្រោះប្រហិតត្រីរបស់យើងនេះគឺយើងត្រូវយកទៅញ៉ាំជាមួយនឹងជ្រក់ឬក៏ជាមួយនឹងប្រភេទទឹកជ្រលក់ផ្សេងអញ្ចឹងណាបងប្អូនចាបងប្អូនឥឡូវនេះប្រហិតត្រីរបស់នាងខ្ញុំគឺបានធ្វើរួចរាល់ហើយគឺល្អមែនតែម្ដងចាហើយសម្រាប់ប្រេងឆារបស់នាងខ្ញុំក៏ក្តៅល្មមដែរអញ្ចឹងនាងខ្ញុំចាប់ផ្ដើមរៀបចំដាក់ប្រហិតត្រីរបស់យើងនឹងចូលបំពងឯណាចានៅពេលដែលប្រេងឆារបស់យើងឡើងក្តៅហើយយើងដាក់ប្រហិតត្រីចូលបំពងបងប្អូនកុំភ្លេចណាបន្ថយភ្លើងមកវិញបងប្អូនចាឲ្យនៅតែជិតពាក់កណ្ដាលបានហើយទើបប្រហិតរបស់យើងនឹងឆ្អិនសព្វល្អចាគ្រាន់តែដាក់ប្រហិតចូលខ្ទះភ្លាមបងប្អូនហើយនិយាយពីក្លិនឈ្ងុយតែម្ដងណាសម្រាប់ប្រហិតត្រីនេះបងប្អូនគឺយើងកុំបំពងទុកចោលចាគឺយើងត្រូវឧស្សាហ៍ត្រឡប់ប្រហិតដើម្បីឲ្យឆ្អិនសព្វល្អចាព្រោះដោយសារតែសាច់ប្រហិតរបស់យើងនឹងគឺរាងក្រាស់ហើយក៏រាងធំដែរបងប្អូនអញ្ចឹងតើយើងឧស្សាហ៍ក្នុងការត្រឡប់ប្រហិតដើម្បីឲ្យឆ្អិនណាឥឡូវនេះប្រហិតត្រីរបស់នាងខ្ញុំចាប់ផ្ដើមឡើងក្រហមតិចបងប្អូនគឺមានន័យថាចាប់ផ្ដើមឆ្អិនបន្តិចហើយមិនត្រឹមតែប្រែពណ៌ទេបងប្អូនរូបរាងក៏ប្រែដែរគឺធំល្អមែនតើណាពេញខ្ទះតែម្ដងឥឡូវណាបែបនេះគឺមានន័យថាប្រហិតត្រីដ៏ឈ្ងុយឆ្ងាញ់របស់នាងខ្ញុំគឺឆ្អិនហើយបងប្អូនគឺយើងចាប់ផ្ដើមស្រង់ប្រហិតរបស់យើងនេះទុកដើម្បីឲ្យអស់ប្រេងសិនណាបងប្អូនឃើញប្រហិតនាងខ្ញុំបែបនេះហើយគួរឲ្យចង់ញ៉ាំទេបងប្អូនល្អមែនតើណាអស់បងប្អូនមកញ៉ាំប្រហិតជាមួយនាងខ្ញុំទាំងអស់គ្នាណាប្រហិតត្រីដែលមានក្លិនឈ្ងុយរសជាតិឆ្ងាញ់ពិសេសណាគឺសាច់ប្រហិតស្វិតហើយទន់ល្អមែនតើណាបងប្អូនហើយរត់តែពិសេសទៅទៀតនោះគឺយើងញ៉ាំជាមួយនឹងជ្រក់ល្ហុងដ៏ស្រួយឆ្ងាញ់ពិសេសរបស់នាងខ្ញុំណាបងប្អូនសម្រាប់វិធីធ្វើជ្រក់ល្ហុងស្រួយឆ្ងាញ់ហើយទុកបានយូររបស់នាងខ្ញុំនេះបានបង្ហាញបងប្អូននៅវីដេអូមុនណាបងប្អូនដែលនាងខ្ញុំបានផុសមុននេះបន្តិចណាបងប្អូនអាចអញ្ជើញទស្សនាអំពីរបៀបនៃការធ្វើជ្រក់របស់នាងខ្ញុំបានណាប្រហិតត្រីរបស់នាងខ្ញុំថ្ងៃនេះបងប្អូនគឺរួចរាល់ហើយប្រសិនបើបងប្អូនពេញចិត្តនៅវីដេអូរបស់នាងខ្ញុំណាកុំភ្លេចជួយ like ជួយ share និងជួយ subscribe channel នាងខ្ញុំផងណាជាចុងក្រោយនាងខ្ញុំក៏សូមអរគុណសម្រាប់ការចំណាយពេលវេលាដ៏មានតម្លៃក្នុងការទស្សនាវីដេអូរបស់នាងខ្ញុំណាជួបគ្នានៅវីដេអូក្រោយៗទៀតជម្រាបលាអរគុណ